ថ្ងៃនេះគឺមានខ្ញុំបកស្រាយជំនាញរបស់មានចំណុចថាស្នេហ៍ប្រុសមកលោកចា៎ជ្រៀងកុកដោយខ្ញុំផ្ទាល់តែម្ដងចាំមើលមកតោះខ្ញុំកុំភ្លេចជួយចា៎ស្រាប់ស្រាប់ហើយនឹងចាឡាក់ភ័យឲ្យខ្ញុំម្នាក់មួយតោះតែយើងស្ដាប់ទាំងអស់គ្នា Marisa, tiết lộ bổn phận nơi Krông Kampung Chàm.